มหายใจถึงปีนึงบานจบปันใจสลายต่อมรมสกขามาวซาบานประกอบดอยเนยยุควันนักสกขาเป็นและตามสกดิบัตนาระบอกจังถึงปีนะจ๊ะนะពេលនេះមហាខ្ញុំបាទសូមចាក់តែពេញពីអុចទៀនមកគូមលូ3ម៉ាត់គ្រប់ប្រណបាត់លោកមេបាមហាខ្ញុំបាទសូមអនុញ្ញាតពីលោកមេបាដើម្បីរៀបចំពិធីពិសាស្លាកំណត់ទ្រៀមមង្គលការកូនប្រុសកក្តាវតនាជាគូគប់ជាប់វាសនានិងកូនស្រីលីស្រីតាល់ទៅវិញទៅមកកូនណាកូនស្រឡាញ់គ្នាជារៀងរហូតដល់ចាស់រៀងខ្លួនណាកូនណាអ
ងនេះខ្ញុំសូមគោរពឯកឧត្តមលោកជំទាវលោកអង្គញាអ្នកអង្គញានិងបងប្អូនដែលបានចូលរួមនៅកម្មវិធីរៀបអភិវាកូនរបស់ខ្ញុំទាំងពីរនេះអញ្ចឹងខ្ញុំមានអ្វីដូចថាមានវែងឆ្ងាយទេសូមជូនពរដែលភ្ញៀវកិត្តិយសបានអញ្ជើញមកចូលរួមក្នុងកម្មវិធីនេះសូមឲ្យមានសេចក្តីសុខគ្រប់ការបាទ